យូកាចាយតើគាត់មានមនុស្សផងមានតែយើងហ្នឹងហើយស្រួលលេងវាស្ងាត់តាមជើច្រើនតាមមានមនុស្សហ្នឹងអូវាឡានវិញទៅមួយអត់មានមកឡានឯណោះឡានឯលក់បាទឡើងមកដល់ហើយបែនដាក់បែនមួយដល់ជួបកញ្ចាញហើយចូលអត់អត់បែនទេបាទមានលុយអត់លុយក្រែមចូលនេះនេះក្រែមញ៉ាំញ៉ាំក្រែមញ៉ាំនេះតែគ្រូសាន ៅតែកូនកំឡោះជន់ចិត្តក្រឹងចូលតែកូនកំឡោះជន់ចិត្តក្រឹងនោះតែកូនកំឡោះជន់ចិត្តព្រៅព្រៅនោះដើមធំនេះទៅចិត្តនេះបើហើយតាពីអោបអោបពីអោបពីអោបហងៀមនេះមើងៀមនេះនេះโอ้นะครับหลังเลอะโอ้ของคลึงตัดเมอร์ขาวมั้ยปีนโยลอันนี้ปีนเราอีกปีนปีอันนี้จอดแต่เล่นกล้องมันดังปีนโยลตัดจมูกนะเนี่ยนี่ต่อเล่นหลังตักเล่นตักไม่ดูดปีนโยลนะអូមកដល់ហើយសាស្វៀនយោលជុះកាចាញ់អូមកមើលមកអូមើលមកយោលជុះកាចាញ Mm-hmm. giật thằng chơi cơ mà đó hời yếu và tật đô cà chàng lôi tật vì thai liền nhưng liền lọ tới giờ lương
ខ្ញុំដល់ផ្នែកខាងក្រោមនេះជួអឺបាទចូលបងប្អូនមួយទៀតមួយទៀត1 2 3មួយទៀតមួយទៀតអូហូចូលនេះ1 2 3โอ้ยปีบึยឥឡូវដើរលេងអូកចាញ់ហើយទៅវិញហើយបាទចប់ជួកចាញ់ទៅវិញជីរមកអូយរួយបងធ្វើសាឡាជួយរួយអោះកុយយ៉ាជួយរួយជួយរួយត្រង់ត្រង់ទីមកហើយហើយអញ្ចឹងមិនចេះអត់ដេឲ្យហើយមិញលើឡើងលបែកចេះនេះបានឆ្លើយតបមកហើយ